អានោះលោតដើមរយដាក់ដាក់មកកន្លែងនេះវារំទៅទៅដើមបាត់ហ៎នេះដើរនេះម៉ែពីចាប់ទៅវាសាំងរាំងអត់ទៅឡើងលើអ
អស់ម៉ោហើយទុំនឹងម៉ានវិញអានោះមុខវាអញ្ចឹងមើលបាក់គ្នាខ្លាញ់តំណាំបាយតំព្រមមកអូឡាវ៉ៃរ៉ូនទេរ៉ូនទេ